ូមស្វាគមន៍មកកាន់ Channel Dot Cooking ថ្ងៃនេះ Channel យកខ្ញុំនឹងបង្ហាញបងប្អូននៅមុខម្ហូបឆាមីសួរសម្រាប់ទៅវត្តចំពោះមុខម្ហូបឆាមីសួរនេះផងដែរយើងតែងតែមានជំនឿថាពេលដែលយើងធ្វើទៅវត្តឬក៏ធ្វើសែនយើងមិនប្រើកន្ត្រៃកាត់នោះទេពីព្រោះយើងមានជំនឿថាការដាក់មីសួរទាំងវែងដូច្នេះចាយើងបួងសួងសុំនៅអាយុវែងផងដែរគ្រឿងផ្សំមានសាច់ជ្រូកកន្លះគីឡូស្ករសអំបិលប៊ីចេងរ៉តឌីប្រេងខ្យងម្រេចម៉ដ្ឋមីសួរ4កញ្ចប់បង្គាក្រៀមមឹកក្រៀម2កញ្ចប់តូចផ្សិតត្រជាកណ្ដោក្រៀមស្បែកជ្រូកបំពងខ្ទឹមបារាំងការ៉ុតស្លឹកខ្ទឹមនិងខ្ទឹមសដំបូងយើងយកមឹកក្រៀមបង្គាក្រៀមទៅត្រាំទឹកផ្សិតត្រជាកណ្ដុលនិងស្បែកជ្រូកបំពងយកទៅត្រាំទឹកឲ្យរីកបន្ទាប់មកយើងមកនៅមកគីក្រៀមដែលយើងបានត្រាំហើយយកទៅលាងទឹកឲ្យបានស្អាតចំពោះមកគ្រៀមយើងដកបន្ទះថ្លាខាងក្នុងចេញនិងយកភ្នែកចេញផងដែរពេលលាងទឹករួចហើយយើងយកកន្ត្រៃមកកាត់ជាដុំតូចៗល្មមចំពោះស្បែកជ្រូកនិងត្រចៀកកណ្ដុលយើងត្រាំឲ្យរីកបន្ទាប់មកលាងទឹកឲ្យស្អាតផ្សិតត្រចៀកកណ្ដុលយើងកាត់និងលាងទឹកឲ្យស្អាតចំពោះខ្ទឹមបារាំងយើងកាត់ឫសនិងបកសំបកចេញចំពោះការ៉ុតយើងប្រើកាំបិតមុខ2ចិតសំបកខាងក្រៅចេញចំពោះមីសួរយើងដាក់ត្រាំទឹកចំពោះមីសួរនេះផងដែរយើងត្រាំទឹកចំនួនតែ3នាទីប៉ុណ្ណោះបន្ទាប់មកស្រង់ចេញចំពោះមីសួរសម្រាប់ធ្វើទៅវត្តនេះផងដែរខ្ញុំមិនប្រើកន្ត្រៃកាត់នោះទេគឺខ្ញុំយកដៃដើម្បីញែកញែកមីសួរឲ្យចេញពីគ្នាតែប៉ុណ្ណោះThank you.
ំពោះខ្ទឹមសយើងដំនិងបកសំបកចេញរួចចិញ្ច្រាំឲ្យល្អិតល្អិតសាច់ជ្រូកហាន់ជាបន្ទះស្ដើងស្ដើងស្លឹកខ្ទឹមកាត់កង់កង់ស្បែកជ្រូកហាន់ជាដុំតូចតូចល្មមផ្សិតត្រចៀកកណ្ដុរកាត់ជាដុំតូចតូចខ្ទឹមបារាំងហាន់ជាបន្ទះស្ដើងស្ដើងការ៉ុតឈូសជាសរសៃតូចតូចយើងរៀបចំគ្រឿងផ្សំឲ្យបានរួចរាល់ខ្ទឹមបារាំងការ៉ុតបង្គាក្រៀមមឹកក្រៀមស្លឹកកណ្ដុរស្បែកជ្រូកបំពងមីសួរស្លឹកខ្ទឹមកាត់កង់កង់ខ្ទឹមសចិញ្ច្រាំឲ្យម៉ត់សាច់ជ្រូកហាន់ជាបន្ទះស្ដើងស្ដើងដំបូងយើងដាំទឹកឲ្យពុះបន្ទាប់មកដាក់ស្បែកជ្រូកក្នុងត្រចៀកកណ្ដុរស្រុះ3នាទីបន្ទាប់មកដាក់ខ្ទះឲ្យក្ដៅចាក់ប្រេងឆាចូលដាក់ខ្ទឹមសចិញ្ច្រាំចូលពេលខ្ទឹមសក្រហមហើយយើងចាប់ផ្ដើមដាក់សាច់ជ្រូកចូលបន្ទាប់មកដាក់មឹកក្រៀមនិងមឹកក្រៀមចូលដាក់ស្ករសអំបិលប៊ីចេងនិងរ៉ូឌីចូលបន្ទាប់មកដាក់ប្រេងខ្យងចូលដាក់ម្រេចម៉ដ្ឋចូលពេលសាច់ឆ្អិនបានបន្តិចហើយយើងចាប់ផ្ដើមដាក់ស្បែកជ្រូកបំពងនិងផ្សិតកណ្ដុរដែលយើងស្រុះហើយចូលបន្ទាប់មកដាក់ខ្ទឹមបារាំងនិងការ៉ុតចូលចំពោះគល់ខ្ទឹមធំធំយើងដាក់ឆាជាមួយខ្ទឹមបារាំងជាមួយគ្នាយើងធ្វើការឆាត្រឡប់ចុះឡើងរហូតទាល់តែបន្លែឆ្អិនល្អពេលបន្លែឆ្អិនហើយយើងចាប់ផ្ដើមដាក់មីសួរចូលបន្ទាប់មកដាក់ស្លឹកខ្ទឹមចូលរួចធ្វើការឆាត្រឡប់រហូតទាល់តែមីសួរឆ្អិនល្អជាការស្រេចនៅពេលនេះមុខម្ហូបឆាមីសួរបានឆ្អិនរួចរាល់
ចំពោះមុខម្ហូបឆាមីសួរនេះផងដែរយើងតែងតែមានជំនឿថាពេលដែលយើងធ្វើទៅវត្តឬក៏ធ្វើសែនយើងមិនប្រើកន្ត្រៃកាត់នោះទេពីព្រោះយើងមានជំនឿថាការដាក់មីសួរទាំងវែងដូច្នេះចាយើងបួងសួងសុំនៅអាយុវែងផងដែរចំពោះការរៀបចំចង្ហាន់សម្រាប់ទៅវត្តវិញយើងមានបាយ2ស្រាក់ម្ហូបឆាមីសួរនិងនំចំនួន1ស្រាក់វីដេអូបន្តខ្ញុំនឹងបង្ហាញបងប្អូនពីការទៅវត្តនៅរដូវបុណ្យចូលឆ្នាំខ្មែរសូមចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗពី Channel យើងខ្ញុំ